អាឡឺម៉ង់ត្រៀមនឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសទៅឲ្យអ៊ុយក្រែនស្របពេលដែលរុស្ស៊ីបង្កើនការវាយប្រហារដោយគ្រាប់មីស៊ីលប្រទេសអាឡឺម៉ង់គ្រោងនឹងបញ្ជូនប្រព័ន្ធការពារអាកាស Iris TSML ដល់ទំនើបរបស់ខ្លួនចំនួន4គ្រឿងមកឲ្យប្រទេសអ៊ុយក្រែនភ្លាមៗបន្ទាប់ពីប្រទេសរុស្ស៊ីបានបង្កើនការវាយប្រហារដោយគ្រាប់មីស៊ីលឡើងវិញមកលើទីក្រុងសំខាន់ៗរបស់អ៊ុយក្រែនដែលរួមមានទីក្រុងរដ្ឋធានី Kiev ដែលត្រូវរងការបាញ់ប្រហារដាក់ជាលើកដំបូងក្នុងរយៈពេលជាច្រើនខែមកនេះបានបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរទៅដល់ទីតាំងជនស៊ីវិលបើតាមការបញ្ជាពីរដ្ឋមន្ត្រីការពារជាតិអាឡឺម៉ង់លោក Christine Lambrecht បានបញ្ជាក់ឲ្យដឹងនៅថ្ងៃច័ន្ទថាការវាយប្រហារដោយមីស៊ីលដោយច្រើនសន្ធឹកសន្ធាប់របស់រុស្ស៊ីមកលើតំបន់ទីប្រជុំជនដែលសម្បូរពលរដ្ឋរស់នៅគឺជាគ្រោះអាសន្នដ៏ធំមួយរបស់ប្រទេសអ៊ុយក្រែនដែលនេះគឺជាភាពចាំបាច់បន្ទាន់ដែលធ្វើឲ្យរដ្ឋាភិបាលអាឡឺម៉ង់បានសម្រេចផ្តល់ប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនទៅដល់កងកម្លាំងរបស់អ៊ុយក្រែនប្រព័ន្ធការពារដែនអាកាសរយៈចម្ងាយមធ្យមមានឈ្មោះថា Iris TSML ផលិតឡើងដោយក្រុមហ៊ុនបច្ចេកវិទ្យាយោធារបស់ប្រទេសអាឡឺម៉ង់មានសមត្ថភាពការពារដែនអាកាសចម្ងាយជាង40គីឡូម៉ែត្រខាងលើនេះធ្លាប់ត្រូវបានរដ្ឋាភិបាលអាឡឺម៉ង់សន្យានឹងផ្តល់ជាជំនួយយោធាសម្រាប់អ៊ុយក្រែននៅបំណាច់ឆ្នាំ2022នេះប៉ុន្តែការវិវត្តស្ថានភាពសង្គ្រាមចុងក្រោយនេះបានធ្វើឲ្យអាឡឺម៉ង់សម្រេចចិត្តផ្តល់ប្រព័ន្ធការពារដែនអាកាសមួយនេះទៅដល់យោធាអ៊ុយក្រែននៅក្នុងពេលឆាប់ៗនាសប្តាហ៍ខាងមុខនេះ